នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេចបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ15រោចដាច់ខែផលគុណឆ្នាំវកអត្តស័កពុទ្ធស័ករាជ2507ដែលត្រូវនឹងថ្ងៃទី23ខែមីនាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅ សហគមន៍បរិយាកាសប្រកាសធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅរហូតដល់មានការដោះលែងមន្ត្រីសិទ្ធិមនុស្សយុវជនចង់ឃើញគណៈបកនយោបាយដាក់បញ្ចូលបញ្ហាប្រឈមរបស់ពួកគេនៅក្នុងគោលនយោបាយជាអាទិភាពកម្ពុជានិងវៀតណាមចុះកិច្ចព្រមព្រៀងសហប្រតិបត្តិការការងារ ក្រសួងការងារដាក់វិធានការឲ្យម្ចាស់រោងចក្ររៀបចំការងារបញ្ជាក់នៅការដួលសន្លប់កម្មករួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានពីស្ដាសហគមន៍មានតំណោះដេកលីនៅតំបន់បរិយាកាសប្រកាសចំហថានឹងបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅឬហៅថា Black Monday រហូតតរតារដ្ឋាភិបាលដោះលែងសកម្មជនសិទ្ធិមនុស្សតាមសំណើរបស់ពួកគាត់ចំណែកក្រុមប្រជាពលរដ្ឋរងគ្រោះដោយចំនួនដីធ្លីនៅតំបន់បង្កក់វិញបានផ្អាកធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះជាបន្តអាសន្នបាទលោកថាកាសៀរាយការណ៍ព័ត៌មាននេះ យុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដែលកាត់ឡើងជិតមួយឆ្នាំក្រោយការចាប់ខ្លួនមន្ត្រីសិទ្ធិមនុស្សអាតហុកនៅមន្ត្រីកោជបនោះត្រូវបានក្រុមអ្នកមានចំនួនដីធ្លីនៅរាជធានីភ្នំពេញប្រកាសថានឹងនៅតែមានវត្តមាននៅក្នុងប្រទេសកម្ពុជាប្រសិនបើរដ្ឋាភិបាលមិនព្រមដោះស្រាយតាមសំណើរបស់ពួកគេ តំណាងសហគមន៍បរិយាកាសលោកស្រីសសូនថ្លែងឲ្យដឹងថានៅព្រឹកថ្ងៃច័ន្ទទី23ខែមិនិនាគឺពួកគាត់នឹងជួបជុំគ្នាហើយបង្ហោះពេញប៉ោងនៅផ្សារសាធារណៈរដ្ឋាភិបាលឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សអាតហុកប៊ុនរូបអគ្គលេខាធិការរងកោជបមីរូបដោះលែងតំណាងសហគមន៍បង្កក់អ្នកស្រីទេវណ្ណីនិងទម្លាក់ចោលការចាត់ប្រកាន់អ្នកវិភាគនយោបាយលោកកឹមសុខព្រមទាំងរោគយុតិធធជនលោកបណ្ឌិតចាន់លី ក្រុមមិនទទួលបានលទ្ធផលក៏មិនដែលធ្វើតែប្រុសឯងឃើញថាវាភាពអយុត្តិធម៌សម្រាប់សង្គមទីយើងសម្រាប់ប្រជាពលរដ្ឋទាំងអស់គ្នាមិនមែនតែអញ្ចឹងបានធ្វើមិនទៅទៀមទៀតយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដែលប្រដូចផ្ដាមឡើងដោយសង្គមស៊ីវិលនិងប្រជាពលរដ្ឋរងគ្រោះដីធ្លីទាំងនៅភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួននេះគឺជាព្រឹត្តិការណ៍មួយក្នុងចំណោមការកាត់ទុកមិនសុខចិត្តនិងចំណាត់ការរបស់តុលាការរ
ពីរដ្ឋធានីភ្នំពេញលោកបណ្ឌិតចាំលីថាប្របត្តិការការងារប៉ុន្តែពួកគាត់នឹងបន្តសកម្មភាពតវ៉ាអហិង្សានេះឡើងវិញក្រោយពិធីបុណ្យចូលឆ្នាំខ្មែរប្រសិនបើគ្មានដំណឹងនៃការដោះស្រាយតាមការទាមទាររបស់ពួកគាត់ទេ ការដកថយវត្តពួកនេះព្រោះមានការដោះលែងរបស់អ្នកស្រីសេតនីពីពួកខ្ញុំចង់ជ្រើសយកឲ្យទៅលើបែបនេះដើម្បីធ្វើការដោះលែងគាត់ឲ្យគាត់មានសេរីភាពពីការមកការសន្យាបោះលោកនាយករដ្ឋមន្ត្រីចឹងណាការធ្វើយុទ្ធនាការថ្ងៃច័ន្ទពួរខ្មៅរបស់សហគមន៍រៃកេឡានេះក៏ដើម្បីទាមទារសំណងសមរម្យផងដែរទាំងអ្នកបុរីកេឡានិងអ្នកបង្កក់អះអាងថាយុទ្ធនាការនេះគឺមិនដូចទៅនឹងការលើកឡើងរបស់រដ្ឋាភិបាលថាជាសញ្ញានៃការធ្វើបដិវត្តពណ៌
ដែលតែងតែរៀបចំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនឹងមន្ត្រីទឹកបណ្ដោយឲ្យការទៀមទាននេះកាត់ឡើងទៀតឡើយព្រោះវានឹងធ្វើឲ្យមានការរំលោភសិទ្ធិពលរដ្ឋកាន់តែធ្ងន់ធ្ងរហើយរដ្ឋាភិបាលនឹងនៅតែបន្តរងការរិះគន់ខ្លាំងៗដដែលខ្ញុំថាកិត្តិយាអាស៊ីសេរីភ្នំពេញ បាទលោកអ្នកកញ្ញាជាទីមេត្រីតំណាងគណៈបណ្ឌិតនយោបាយនិងអង្គការសង្គមស៊ីវិលយល់ឃើញថាការយល់អំពីទឹកចិត្តយុវជននិងការដោះស្រាយបញ្ហាប្រឈមរបស់ពួកគេ
គឺជារឿងដែលមេដឹកនាំគណៈបកនយោបាយត្រូវធ្វើដើម្បីតេទៀងការគ្រប់គ្រងពីយុវជនការថ្លែងបែបនេះធ្វើឡើងនៅក្នុងវេទិកាយុវជនមួយកាលពីព្រឹកថ្ងៃទី 26ខែមីនានៅរាជធានីភ្នំពេញបាទលោកយ៉ងចន្ទរារាយការណ៍អំពីរឿងនេះ ក្រុមយុវជនបណ្ដាញអង្គការសង្គមស៊ីវិលនិងតំណាងគណៈបកនយោបាយសរុបជើងមួយរយនាក់បានមកជួបជុំគ្នាក្នុងវេទិកាយុវជនស្ដីអំពីការចូលរួមរបស់យុវជននៅក្នុងវិស័យនយោបាយដែលត្រូវបានរៀបចំដោយអង្គការបណ្ដាញយុវជនកម្ពុជាតំណាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានអញ្ជើញចូលរួមក៏ប៉ុន្តែអវត្តមានតំណាងគណៈបកប្រជាជនកម្ពុជា កម្មវិធីនេះមានគោលបំណងផ្តល់ឱកាសដល់យុវជនបានជជែកដេញដោលជាមួយតំណាងគណៈបកនយោបាយនិងស្ថាប័នពាក់ព័ន្ធអំពីការចូលរួមរបស់ខ្លួនក្នុងកិច្ចការអភិវឌ្ឍឃុំសង្កាត់និងថ្នាក់ជាតិវាគឺជាឱកាសសម្រាប់យុវជនបានយល់ដឹងបន្ថែមទៀតអំពីតួនាទីនិងកាតព្វកិច្ចរបស់ខ្លួនព្រមទាំងលើកឡើងពីបញ្ហាប្រឈមនិងដំណោះស្រាយសម្រាប់ពួកគេក្នុងការចូលរួមក្នុងវិស័យនយោបាយប្រធានបណ្ដាញយុវជនកម្ពុជាលោកទឹមម្លៃក៏សម្គាល់ថា យុវជនបច្ចុប្បន្ននេះមិនពេញចិត្តនឹងការធ្វើនយោបាយបែបហិង្សាឬគម្រាមកំហែងគ្នានោះទេផ្ទុយទៅវិញការបង្កើតគោលនយោបាយដោះស្រាយបញ្ហាប្រឈមរបស់យុវជនគឺជារឿងចាំបាច់ដែលមេដឹកនាំនយោបាយត្រូវយកចិត្តទុកដាក់ត្រូវមានគោលនយោបាយច្បាស់លាស់ហើយមានតែងជាជំហានដើម្បីឲ្យពួកគាត់នឹងបានសិក្សារៀនសូត្រទោះជាមិនមែនជានៅក្នុងគណៈបកនយោបាយរបស់ខ្លួនទៅដោយស្ថានភាពស្ងាត់ដល់តែចូលបាក់ទឹកអ្នក ទាំងអស់នោះអាចប្រឡូកនៅក្នុងគណៈបកមានឱកាសចូលរួមប៉ុន្តែបើសិនជាមានការកែនៅទម្រង់ឬរបៀបឈរឈ្មោះអីជាដើមនោះផ្ដល់ឲ្យឯកតនាមអីបើសិនជាមាននៅក្នុងកម្រិតឃុំសង្កាត់ជាការផ្ទេនៅចំណុចទាំងអស់នេះធ្វើឲ្យមនុស្សដែលមានសមត្ថភាពមួយចំនួនឬដែលអត់ចង់ចូលរួមនៅក្នុងគណៈបកមួយចំនួនក៏អាចបង្ហាញពីសមត្ថភាពតំណាងគណៈបកសង្គ្រោះជាតិលោកជុំច័ន្ទដារិនថ្លែងថា ការយល់អំពីទឹកចិត្តរបស់យុវជនថាពួកគេត្រូវការអ្វីជាចាំបាច់និងដាក់ចេញនូវគោលនយោបាយឆ្លើយតបនឹងតម្រូវការទាំងនោះគឺជាអ្វីដែលគណៈបកនយោបាយនីមួយៗត្រូវធ្វើក្រៅពីនេះលោកណែនាំយុវជនមិនត្រូវចាប់អារម្មណ៍តែទៅលើបុគ្គលដែលជាថ្នាក់ដឹកនាំគណៈបកនយោបាយនោះទេក៏ប៉ុន្តែពួកគេក៏ត្រូវសិក្សាអំពីគោលនយោបាយរបស់គណៈបកនោះដែរថាគោលនយោបាយរបស់គណៈបកណាដែលបំរើផលប្រយោជន៍របស់ពួកគេពិតប្រាកដ ការស្រាវជ្រាវរបស់អាស៊ីហ្វាន់ដេសិនឆ្នាំ2014គេរកឃើញថាសេចក្តីត្រូវការបបជាបរដ្ឋក្នុងនោះក៏មានយុវជនដែរគឺការអត់ការងារធ្វើការកាត់បន្ថយភាពក្រីក្រក៏ដូចជាបញ្ហាចំណាកស្រុកអញ្ចឹងហើយគណៈបករឹតមេដឹកនាំគណៈបកត្រូវតែផ្ដោតសំខាន់ទៅលើគោលនយោបាយណាដែលអាចជួយជាជំហានជំហាននៅក្នុងការកាត់បន្ថយចំណែកតំណាងគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកប៊ូបញ្ញាវិញក៏សម្គាល់ថា ការចូលរួមតាមគេការចូលរួមដែលបានទទួលផលប្រយោជន៍និងការចូលរួមតាមឆន្ទៈពិតប្រកបរបស់ខ្លួននោះយល់ឃើញថាបញ្ហាបកពួកនិយមនិងមិនមានប្រជាធិបតេយ្យផ្ទៃក្នុងបកនៅតែកើតមានដែលជាគំរូមិនល្អសម្រាប់យុវជននិងជាឧបករណ៍រារាំងពួកគេពីការចូលរួមបានពេញលេញចំពោះការសម្រេចចិត្តផ្នែកនយោបាយ យើងមើលអំពីគណៈបកនឹងមានប្រជាធិបតេយ្យគណៈមានប្រជាធិបតេយ្យមានន័យថាអនុញ្ញាតឲ្យប្រជាពលរដ្ឋអបកាន់នានាការនយោបាយឲ្យគាត់ចូលរួមក្នុងការសម្រេចចិត្តកាន់តួនាទីអីជាដើមឬការសម្រេចចិត្តអំពីគោលនយោបាយក្នុងបកនឹងឬក៏សម្រាប់ដឹកនាំប្រទេសនឹងជាងគណៈយើងបើកទូលាយមានប្រជាធិបតេយ្យក្នុងបកយុវជនចូលរួមហើយយើងមើលអំពីអ្នកដឹកនាំតើអ្នកដឹកនាំនឹងជាអ្នកដែលមានក្រមសីលធម៌ទេមានភាពជាអ្នកដឹកនាំត្រឹមត្រូវជ
ដែលមានអាយុចន្លោះពី18ទៅ30ឆ្នាំ អ្នកខ្លាំមើលការបោះឆ្នោតវិដំឡៃថានេះគឺជាចំនួនមួយដ៏ច្រើនដែលគ្រប់គណៈបកប្រគួតប្រជែងមិនត្រូវមើលរំលងឡើយនិស្សិតផ្នែកសង្គមវិទ្យាកញ្ញាអិនជុងអៃគិតថាគណៈបកនយោបាយភាគច្រើនមិនទាន់បានដាក់បញ្ចូលបញ្ហាប្រឈមរបស់យុវជនទៅក្នុងគោលនយោបាយអាទិភាពរបស់ខ្លួននៅឡើយទេ បញ្ហាប្រឈមជាអតិភិបរបស់យុវជនកម្ពុជាដែលត្រូវបានរកឃើញដោយសម្ព័ន្ធយុវជនដើម្បីឯកភាពអ្នកអភិវឌ្ឍកាលពីឆ្នាំ2015រួមមានការអប់រំការងារនិងបញ្ហាសន្តិសុខឯកសារជំនួយស្មារតីតាក់ទងទៅនឹងការបោះឆ្នោតរបស់អង្គការ Conference សរសេរថាយុវជនគឺជាអ្នកដែលមានសក្តានុពលក្នុងការធ្វើឲ្យសម្លេងឆ្នោតមានការប្រែប្រួល
ជាពិសេសយុវជនត្រូវបង្ហាញដល់ឋានៈដឹកនាំថាខ្លួនមានឥទ្ធិពលទៅលើក្រុមមនុស្សដទៃទៀតដូចជាមនុស្សជំទង់ឬមនុស្សចាស់ព្រោះខ្លួនគឺជាយុវជនដែលមានចំណេះដឹងនិងកម្លាំងកាយរឹងមាំហើយអាចធ្វើការអប់រំនិងជួយដល់មនុស្សដទៃទៀតបាន នៅពេលគ្រប់អាយុ18ឆ្នាំយុវជនត្រូវព្យាយាមបំពេញកាតព្វកិច្ចរបស់ខ្លួនជាពលរដ្ឋដោយត្រូវទៅចុះឈ្មោះបោះឆ្នោតនិងទៅបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនទៅតាមឆន្ទៈដោយមានការពិចារណានិងថ្លឹងថ្លែងឲ្យបានហ្មត់ចត់ក្រោយពេលបោះឆ្នោតពួកគេត្រូវខិតខំសង្កេតនិងតាមដានសកម្មភាពអនុវត្តរបស់មន្ត្រីជាប់ឆ្នោតឬរដ្ឋាភិបាលដើម្បីចូលរួមវាយតម្លៃលទ្ធផលនៃសកម្មភាពទាំងនោះហើយផ្ដល់ព័ត៌មានទាំង
បាទលោកដានៀងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអធិស្រ័យពីរដ្ឋធានីវ៉ាស៊ីនតោនក្រុមយុវជននិងប្រសង់ជួបជុំគ្នានៅខេត្តបាត់ដំបងស្វែងយល់អំពីការគ្រប់គ្រងធនធានរ៉ែនិងឧស្ម័នកម្ពុជានិងដើម្បីចូលរួមលើកកម្ពស់អភិបាលកិច្ចល្អក្នុងវិស័យនេះបាទលោកដានៀងនៅបានស្ដាប់សេចក្ដីរាយការណ៍ពីស្ដារជុំវិញរឿងនេះនៅក្រៅព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះ បានក្រសួងការងារកម្ពុជានិងក្រសួងការងារវៀតណាមបានចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាលើកិច្ចសហប្រតិបត្តិការការងារកាលពីថ្ងៃទី22ខែមីនានៅទីក្រុងហាណូយប្រទេសវៀតណាមកិច្ចព្រមព្រៀងនោះផ្តោតលើការពង្រឹងសហប្រតិបត្តិការចែករំលែកបទពិសោធន៍និងសិក្សារួមគ្នាលើការបណ្តុះបណ្តាលការងារការប្រតិបត្តិការច្បាប់ការងារការដោះស្រាយទំនាស់ការងារជាដើម ភេកីកម្ពុជានិងវៀតណាមក៏នឹងសហការគ្នាលើការគ្រប់គ្រងពលករចំណាកស្រុកការសម្រុបសម្រួលដោះស្រាយបញ្ហាតាមផ្លូវច្បាប់សម្រាប់អ្នកធ្វើការងារតាមតំបន់ព្រំដែនភេកីទាំងពីរនឹងសម្រុបសម្រួលដល់ពលករតាមព្រំដែននៅក្នុងការដាក់ពាក្យសុំឯកសារធ្វើការងារស្របច្បាប់ដោយអនុលោមតាមច្បាប់និងបទបញ្ញត្តិនានាព្រមទាំងបង្កនៅលក្ខណៈងាយស្រួលដល់ពលករដែលទទួលបានឯកសារធ្វើការងារស្របច្បាប់ដើម្បីអាចបន្តការស្នាក់នៅនិងធ្វើការងារដោយស្របច្បាប់ បតាមរដ្ឋសារព័ត៌មានវៀតណាមឈ្មោះថាវៀតណាមញូសបានឲ្យដឹងថារដ្ឋមន្ត្រីក្រសួងការងារវៀតណាមលោកដាវងុកយងសង្ឃឹមថាទស្សនកិច្ចរបស់ភាគីកម្ពុជានៅវៀតណាមនឹងជួយរួមចំណែកពង្រឹងការសិក្សារួមគ្នាតាមបីដោះស្រាយភាពខុសគ្នានៅក្នុងគោលនយោបាយស្តីពីពលករបរទេសលោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារកម្ពុជាក៏ត្រាទុកនៅការស្នើរបស់ភាគីវៀតណាមតាក់ទងនឹងការសម្របសម្រួលពលករវៀតណាមដែលកំពុងធ្វើការងារនៅក្នុងប្រទេសក
ក្រសួងការងារបានចេញវិធានការមួយចំនួនសម្រាប់ម្ចាស់និងនាយកសហគ្រាសឬស្ថានជាពិសេសផ្នែកកាត់ដេរសម្លៀកបំពាក់និងដេរស្បែកជើងដើម្បីបញ្ជាក់នៅការដួលសន្លប់កម្មករក្រសួងការងារបញ្ជាក់ថារោងចក្រកាត់ដេរទាំងអស់ត្រូវផ្ដល់ទឹកស្អាតសម្រាប់កម្មករបរិភោគឲ្យបានគ្រប់គ្រាន់ ហើយត្រូវបើកបង្អួចបើកទ្វារឲ្យបានទូលំទូលាយឬបន្ថែមកង្ហារបញ្ចុះខ្យល់ក្នុងអគារផលិតកម្មម្ចាស់រោងចក្រក៏ត្រូវរៀបចំឲ្យមានប្រព័ន្ធស្រោចទឹកនៅលើដំបូលអគារផលិតកម្មឲ្យបានយ៉ាងតិចពី2ដងក្នុងមួយថ្ងៃឬបន្ថែមសំណាញ់នៅលើដំបូលអគារផលិតកម្មដើម្បីកាត់បន្ថយកម្ដៅហើយត្រូវដាក់ឲ្យមានឧបករណ៍វាស់ស្ទង់កម្ដៅនៅកន្លែងធ្វើការដើម្បីតាមដានការវិវត្តនៃកម្ដៅនិងត្រូវរៀបចំទុកដាក់សម្ភារៈកុំ
សម្ភារៈការពារមួយចំនួនរួមទាំងនៅក្នុងអាគារសហគ្រាសគ្រឹះស្ថានឲ្យបានត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសនិងត្រូវធានាថាប្រព័ន្ធនិងឧបករណ៍ទាំងនោះអាចដំណើរការបាននៅក្នុងពេលមានគ្រោះអាសន្នកើតឡើងព្រមទាំងអនុវត្តតាមការណែនាំរបស់ក្រុមអធិការកិច្ចការងារហើយម្ចាស់រោងចក្រកាត់ដេរត្រូវគ្រប់គ្រងសារធាតុគីមីងាយឆាប់ឆេះដោយត្រូវដាក់ឲ្យឆ្ងាយពីអាគារប្រតិកម្មរោងចក្រកាត់ដេរត្រូវមើលថែនិងត្រួតពិនិត្យជាប្រ
ឲ្យបានយ៉ាងហោចណាស់មួយម៉ោងមុនពេលអនុញ្ញាតឲ្យកម្មករនិយោជិតចូលទៅបម្រើការងារចំណុចផ្សេងទៀតក្រសួងការងារបានណែនាំឲ្យអ្នកគ្រប់គ្រងរោងចក្រកាត់ដេរត្រូវរៀបចំឲ្យមានប្លង់សម្រាប់ជំនាញខ្លួនសញ្ញាការពារសុវត្ថិភាពនៅតាមប៉ុស្តិ៍ការងារនិងការអប់រំបណ្ដុះបណ្ដាលកម្មករនិយោជិតឲ្យយល់អំពីបញ្ហានេះ បាទលោកនេះកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនៅឯខេត្តតាកែវនៅវិញប្រជាពលរដ្ឋរស់នៅឃុំអូសារ៉ាយស្វែងនាំគ្នាបិទផ្លូវលំមួយខ្សែមានប្រវែងជាង3គីឡូម៉ែត្រដើម្បីបញ្ឈប់សកម្មភាពរថយន្តដឹកសាច់របស់ក្រុមហ៊ុនឯកជនក្រុមប្រជាពលរដ្ឋអះអាងថាការបិទផ្លូវនេះដោយសារតែមានរថយន្តធំៗចំនួន 2-8 តោនទៅ 10 តោន
បានសូមស្ដាប់សេចក្តីរាយការណ៍របស់លោករិទ្ធវិញ្ញូជុំវិញព័ត៌មាននេះការពីព្រឹកថ្ងៃទី26មីនាពលរដ្ឋប្រហែល50គ្រួសារបាននាំគ្នាយកស៊ីម៉ងចាក់ធ្វើជាបង្គោលដើម្បីបិទច្រកផ្លូវចេញចូលរបស់រថយន្តដឹកសាច់ធំៗស្ថិតនៅលើផ្លូវលំក្រាលគ្រោះក្រហមមួយខ្សែនៅចំណុចភូមិបឹងសាទរឃុំអូសារ៉ៃស្រុកត្រាំកក់ខេត្តតាកែវបន្ទាប់ពីរថយន្តដឹកសាច់របស់ក្រុមហ៊ុនឯកជនមួយបានបើកបោះធ្វើឲ្យខូចខាតផ្លូវល
ដែលរថយន្តដឹកសាច់របស់ក្រុមហ៊ុនឯកជនចាប់ផ្ដើមបើកបរដឹកសាច់ឆ្លងកាត់ផ្លូវលំកាត់មុខផ្ទះរបស់គាត់ពលរដ្ឋម្នាក់នេះបន្តថាម្ចាស់ក្រុមហ៊ុនដឹកសាច់ដែលគេស្គាល់ថាឈ្មោះប៉ោគឺទទួលបានសិទ្ធិបូមខ្សាច់ពីក្នុងស្ទឹងមួយស្ថិតនៅឃុំត្រពាំងធំខាងជើងហើយបានដឹកសាច់ឆ្លងកាត់តាមផ្លូវលំនៅឃុំអូសារ៉ៃឡើងទៅកាន់ថ្នល់ជាតិលេខ 31ហើយក្នុងមួយថ្ងៃៗគឺមានរថយន្តដឹកសាច់
ក៏បាននាំគ្នាផ្តិតមេដៃចង់ឲ្យក្រុមហ៊ុនឯកជនបញ្ឈប់ការធ្វើអាជីវកម្មបូមខ្សាច់នៅក្នុងស្ទឹងដែរព្រោះការបូមខ្សាច់នោះមិនត្រឹមតែធ្វើឲ្យខូចខាតផ្លូវទេប៉ុន្តែក៏ធ្វើឲ្យប៉ះពាល់ដីស្រែនិងដីចម្ការរបស់ពួកគាត់នៅតាមមាត់ស្ទឹង ក្រុមពលរដ្ឋនៅភូមិបឹងសាទរថ្លែងទីថាផ្លូវលំក្រាគ្រោះដែលត្រូវបានរថយន្តដឹកខ្សាច់កំពុងធ្វើឲ្យខូចខាតបណ្ដាបណ្ដានេះគឺជាការឧបត្ថម្ភកសាងឡើងពីជំនួយរបស់អង្គការមួយតាំងពីអំឡុងឆ្នាំ1990ចំណែកពលរដ្ឋម្នាក់ទៀតឈ្មោះង៉ែទីក៏បានបញ្ជាក់ថាដំបូងឡើយទាំងមេភូមិនិងមេឃុំមិនបានមកពិភាក្សាឬក៏កោះប្រជុំជាមួយពលរដ្ឋជុំវិញការអនុញ្ញាតឲ្យក្រុមហ៊ុនឯកជនដឹកខ្សាច់ឆ្លងកាត់
អាស៊ីសេរីមិនអាចតេតតងសុំការឆ្លើយបំភ្លឺតាមទូរស័ព្ទពីមេឃុំអូសារ៉ៃលោកអ៊ីវ៉ាន់និងភៀកគីក្រុមហ៊ុនខ្សាច់បានទេនៅថ្ងៃទី26មីនានេះក្រុមពលរដ្ឋបញ្ជាក់ទីថាការចាក់ស៊ីម៉ង់ធ្វើបង្គោលដើម្បីហាមឃាត់រថយន្តដឹកខ្សាច់ក៏ត្រូវបានភៀកគីក្រុមហ៊ុនមកបំផ្លាញចោលវិញដើម្បីយកផ្លូវដឹកជញ្ជូនខ្សាច់កាលពីរសៀលថ្ងៃទី23មីនានេះហើយមិនបានឃើញលោកមេឃុំអូសារ៉ៃចុះទៅអន្តរាគមន
ជាមួយនឹងក្រុមហ៊ុនខ្សាច់យ៉ាងណាទេប៉ុន្តែអ្វីដែលអ្នកស្រីបានចុះទៅមើលផ្ទាល់បន្ទាប់ពីពលរដ្ឋនាំគ្នាតវ៉ាបិទផ្លូវគឺឃើញផ្លូវក្រាគ្រោះស្ថិតនៅក្នុងភូមិចំនួន 2 សមាជិកក្រុមប្រឹក្សាឃុំរូបនេះបញ្ជាក់ថាអ្នកស្រីបានប្តិតយករូបភាពផ្លូវដែលរងការខូចខាតដើម្បីយកទៅជជែកជាមួយមេឃុំនៅថ្ងៃទី 23 មិថុនាឯងក្នុងការស្វែងរកដំណោះស្រាយជូនពលរដ្ឋដោយឡែកមន្ត្រីនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកលោកស៊ុំច័ន្ទគាបញ្ជាក់ថាតាមគោលការណ៍អភិបាលកិច្ចគឺមន្ត្រីអាជ្ញាធរត្រូវចេញមុខការពារផ្លូវដើម្បីបម្រើផលប្រយោជន៍ជូនប្រជាជននិងមិនត្រូវបណ្តោយឲ្យក្រុមហ៊ុ
ពលរដ្ឋទេហើយມັນគួរណាដំណាងរដ្ឋមកឆ្លើយបាក់ឆែកបែបហ្នឹងទេបើដីហ្នឹងគឺជាដីរបស់រដ្ឋណាផ្លូវក៏ជាផ្លូវរបស់រដ្ឋដែរក៏ប៉ុន្តែបំរើឲ្យសាធារណៈបំរើសាធារណៈវាបានទទួលផលតែពីក្រុមហ៊ុនអញ្ចឹងវាអត់មានសមត្ថភាពទេមន្ត្រីការពារសិទ្ធិមនុស្សរូបនេះថ្លែងថាភាគីក្រុមហ៊ុនដែលទាញយកផលប្រយោជន៍ពីផ្លូវគឺត្រូវតែជួសជុលផ្លូវនិងថែរក្សាផ្លូវឲ្យបានដូចដើមវិញជូនពលរដ្ឋខ្ញុំរ
ជាតិអាស៊ីសេរីភ្នំពេញបាទលោករនាងជាទីមេត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈមន្ត្រីរាជការនិងសាស្ត្រាចារ្យនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈកាលពីថ្ងៃទី 26 ខែមីនាបានជួបប្រជុំគ្នាដើម្បីធ្វើពិធីបួងសួងសូមម្ចាស់ទឹកម្ចាស់ដីនៅសង្កាត់ជ្រោយចង្វាររាជធានីភ្នំពេញ ដើម្បីរៀបចំសាងសង់អគារសិក្សាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈថ្មីនៅទីនោះបាទលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះមន្ត្រីនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកថៃនរៈសັດជាមានប្រសាសន៍ថាពិធីបួងសួងនៅថ្ងៃទី 26 មីនានោះគឺជាពិធីក្រុងពាលីតាមទម្លាប់ដែលតែងតែធ្វើមុនចាប់ផ្ដើមការសាងសង់អគារសិក្សាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈថ្មី ຕົມຢາກຈະມາຈັ່ງໃດອີ່ແຟນປຣີມຈັ່ງດັ່ງໃດຕົມໃດຕົມທີ່ກາຍຕາມຕົມລຽນຕົມລອບໄປນີ້ບໍ່ຊິຄ້ອຍປີທີ່ບັນຈົບປະທໍາສະຫຼາຫາຍບັນຈັດຈັບດຳສ້າງສອງທີ່ຕົມລອບຍັງເຖີເພີປີທີ່ບັນຈົບປະທໍາສະຫຼາຫມູ່ນີ້ກາຈັບດຳຖືປີທີ່ນີ້ຄືຄ້ອຍການປະກາດຂອງລູກນາຍົກລັດຖະມົນຕີຫຸນໄຊນກາລປີថ្ងៃທີ 3 ມີນາໃຫ້ສໍາເລັດຊື່ເຮືອຕໍາບອນອະພິວັດກົງລະ
រដ្ឋមន្ត្រីហ៊ុនសែនថ្លែងក្នុងទិវាវប្បធម៌ជាតិលើកទី15នៅថ្ងៃទី3មីនាថាគម្រោងសាងសង់សាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈថ្មីនឹងត្រូវធ្វើឲ្យបានឆាប់ក្នុងរយៈពេល3ឆ្នាំទៅមុខដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សពង្រីកគុណភាពអប់រំផ្នែកវប្បធម៌ นั่งวิจัยสารพัดกัมพูชีอ้อยบานการแต่ประสาลางแทนเตียสำคัญคือการเรียบจองเพื่ออย่างนั้นดำไปตำนาการเจนตำนาอาตึกพระดับที่เลียนมาลาสาระอเมริกในอ้อยบานชับตามหลายเธอตะบานจะมวยน้องเตยลางเชื่อกรมรุ่งยังให้มวยจีเรียนมาล้อมมวยจีเรียนล้อมดำไปรุ่งกรมรุ่งนี่เอาตะมุกจงกึศทามบัดแค่บอลเต้มวยจีนนู่นให้นำรุ่งตัวในในขนมการก่อสร้างเชื่อมให้นั่งตะตัวบรรทุกตะเลือกปัญญานี่ ดาวสมบัติบอลติกอาการรอนฟูบรังในที่นี้เสียหายช่วยยื่นเขี้ยมนั่งเธอสกอลวิทยาลัยวิจิตรศิลปะมวยอ่อยทมอ่อยสร้างในครั้งบรรณาการนี้ลูกไทยนเรศศิษย์บัญเจ้าบรรทายมถ่าในขนุนสกอลวิทยาลัยภูมิมันวิจิตรศิลปะทำไมได้หนึ่งเต้าสร้างสองนี้มีนสลาจารณาปีให้ก่อนหนึ่งมีนสองสารมหาสรบตามและคณะอันตรายจิตมวยได้ แต่ตรงนั้นที่ตั้งดามจวบสารมันตีจิตในจิตแหวงลูกทลายท่ากระซุ้งหนึ่งปลาปลาสำหรับปงรีจมหมสารมันตีจิตอ้อยบ้านทมตุเลียเชียงสับไงสารมันตีจิตบ่ยืนอะไรนักโตชอบแบบปริบจิตเป็นหนึ่งตามใจได้ยืนมีนไอ้ขี้บัวได้เจ้าทางปริจนาจะได้วัปปะทองน้องไอ้สารมันตียืนก่อนได้แต่เมื่อคราวไปพอดปัดได้จังยืนแค่แต่เมียนกาดึกคืนชาไปจองบ้านปงรีเอาสะสมเป็นเกจุอุปติจิตได้หายไปยังสกอลวิเชียรไลภูมิมันวิจิตรศิลปะปัจจุบันเมียนบรรดาภายในจมละ สกอลวิทยาลัยภูมิมันวิจิตรศิลปะปัจจุบันเมียนบรรดาภายในจมละโบราณวิทยาสถาปัตยกรรมการตกแต่งลำอ้อระบำเสียเพลงละครนึ่งนกโกรูปในวิทยาจิตดามสกอลวิทยาลัยนี้ตระบันสร้างสองล้างขนงชนะมวยปอนประมวลร้อยดับประบายดาลเมียนชมวดามท้าสลาภูมิมันศิลปะในชนะมวยปอนประมวลร้อยหกสิบสามสลานี้ตระบันดูชมวดเตยเชียสกอลวิทยาลัยภูมิมันวิจิตรศิลปะวิ่ง เชียงบัตรเลงมาลีอาซิสเรย์ปิริจิตนีพนมเปญบาทลูดเนียงจิตติมาตรีตมปอเฟซบุ๊กมวยกาปิทายตีมาภัยประมวยคามีนามาเซลมันบานคลายทัวเชียเฟซบุ๊กระบออาซิสเรย์ได้ปรารูปสัญญาหนึ่งชั่วโมงอาซิสเรย์ตมปอเฟซบุ๊กนู่ปามสายปอร์เมียนคลัยใส่อัมปีกาเซฟตุงมาเตะระบออองกาออนตราจิตภายในเซตโปรรัดดับใบละทิปประเจิดทับไตได้บังฮันปีกาการล่างในจำนวนกากรมโตระบอคณะปะประเจิดจนกัมพูชี ហើយបង្ហាញពីការមិនគ្រប់គ្រងរបស់គណៈបកប្រជាជនកម្ពុជាដោយសារប្រជាពលរដ្ឋថាគណៈបកប្រឆាំងមួយនេះមានតែភាពប្រសើរនិងឈានដល់ការរលំរលាយអាស៊ីសេរីសូមច្រានចោលនៅការផ្សព្វផ្សាយព័ត៌មាននេះយើងខ្ញុំមិនដែលសរសេរផ្សព្វផ្សាយដោយការលើកឡើងខាងដើមនោះឡើយលោកដានៀងអាចសម្គាល់ទំព័រ Facebook របស់យើងខ្ញុំដែលជានិមិត្តសញ្ញាទទួលស្គាល់ជាផ្លូវការពីក្រុមហ៊ុន Facebook ប្រសិនបើលោកដានៀងសង្ស័យឬមានព័ត៌មានចង់ផ្ដល់មកឲ្យអាស៊ីសេរីលោកដានៀងអាចតាក់ទងមកកាន់ការិយាល័យអាស៊ីសេរីតាមរយៈអ៊ីមែល khmer@rfa.org ឬទូរស័ព្ទមកកាន់លេខ 023
ពីរយដប់មួយប្រាំបីរយប្រាំសូនដប់ពីរប្រាំបីរយបីចិតសិបបីសូនដប់ពីរបួនរយម្ភៃប្រាំបីប្រាំមួយរយប៉ែតសិបប្រាំបួននិងលេខសូនដប់ពីរប្រាំមួយរយសែសិបប្រាំប្រាំរយចិតសិបប្រាំបាទសូមអរគុណបាទលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីស្រីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោន ជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកអ្នកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះបាទនៅក្នុងកម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្ដីរាយការណ៍ពីស្ដារមួយចំនួនស្ដីអំពីព្រះសង្ឃនិងក្រុមយុវជននៅខេត្តបាត់ដំបងជាង300នាក់ស្វែងយល់អំពីការគ្រប់គ្រងធនធានរ៉ែនៅកម្ពុជា មកដែររបស់អឺតអាងឬហៅថាជួបសំឡាប់ស្នើឲ្យតុលាការស៊ើបអង្កេតករណីបាញ់សំឡាប់បណ្ឌិតកែមលៃឡើងវិញប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលការរំលឹកឲ្យប្រទេសនៅតាមដងទន្លេមេគង្គប្រើប្រាស់ទន្លេឲ្យបានត្រឹមត្រូវហើយនៅចុងកម្មវិធីលោកលានៀងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកលានៀងស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមមានជាបន្តបន្តទៅទៀតដោយមេត្រី សិក្ដីរាយការណ៍ពិស្ដារព្រះសង្ឃប្រមាណ10អង្គនិងក្រុមយុវជនប្រមាណ300នាក់កាលពីព្រឹកថ្ងៃទី26ខែមីនាបានចូលរួមនៅក្នុងវេទិកាស្វែងយល់អំពីការគ្រប់គ្រងធនធានរ៉ែនិងឧស្ម័ននៅកម្ពុជាវេទិកានេះរៀបចំឡើងដោយអង្គការកម្ពុជាអភិវឌ្ឍធនធានយុវជនហៅកាត់ថា RFA នៅខេត្តបាត់ដំបងក្នុងគោលបំណង ផ្តល់ឱកាសឲ្យយុវជនទទួលបានចំណេះដឹងនិងការវិវត្តនៃវិស័យរ៉ែប្រេងនិងឧស្ម័នដើម្បីលើកកម្ពស់អភិបាលកិច្ចល្អក្នុងវិស័យនេះនិងបានជាប្រយោជន៍ដល់ប្រទេសជាតិនៅថ្ងៃអនាគតបាទលោកហុំចម្រើនរាយការណ៍ព័ត៌មាននេះ អ្នកចូលរួមក្នុងវេទិកាភិជ្ជការព្រួយបារម្ភខ្លាចអាជ្ញាធរពាក់ព័ន្ធគ្រប់គ្រងធនធានក្នុងវិស័យនេះមិនបានល្អហើយធ្វើឲ្យហិនហោចសម្បត្តិធនធានធម្មជាតិរបស់ប្រទេសនៅថ្ងៃខាងមុខយុវជនម្នាក់ដែលបានចូលរួមក្នុងវេទិកា លោកណារិនហេរ៉ាញ់ផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីក្នុងពិធីនោះថាធនធានរ៉ែនិងអូស្មានគឺជាធនធានធម្មជាតិដ៏មានតម្លៃរបស់កម្ពុជាដែលអាជ្ញាធរពាក់ព័ន្ធត្រូវមានវិធានការគ្រប់គ្រងវិស័យមួយនេះឲ្យបានល្អដើម្បីជាប្រយោជន៍រួមរបស់ជាតិលោកបន្ថែមថាប្រសិនបើមន្ត្រីពាក់ព័ន្ធគ្រប់គ្រងវិស័យនេះមិនបានត្រឹមត្រូវទេវានឹងខិនខោជាស្ថាពរព្រោះធនធានរ៉ែបើបានបំផ្លាញវាអស់ទៅហើយគឺមិនអាចដាំវាឡើងវិញប
ยังไงใจชนายบ่ยังไงใจชนายเวียงตัวเชื่อองค์กรปราบปรามหรือก็ทางโปรเซฟเซย์หลายมันจำนวนหรอการว่าประเทศเชียงยังมันช้านึงไอ้ว่าประเทศเชียงเลื้อนกับคนไปก็เลยเป็นอะไรนี่แหละจำนายอยู่บัตรใจเหมือนเนี้ยแต่บางจูรุมขนมปีทีนุ่นได้กัญญาลีสาวไหมจ้องอ้อยมันใจจุ่มเนียนแปะป้อนในวิสัยมวยนี้จัดใจทุนเทียนรายในอุตสมานอ้อยเมียนดำลาเพียบคือมันบรรดาอัจฉริยะมันเนี้ยเก่งจุ่มเนียนปีทุนเทียนจังอ้อยนี้ถึงปราบปรามเชียร์ประโยชน์ต่อครูหนุ่ม
ពីការអភិវឌ្ឍធនធានរ៉ែនិងអូស្ម័នទៅដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានឲ្យបានទូលំទូលាយដើម្បីរួមចំណែកការពារធនធានទាំងអស់នេះឲ្យមានប្រសិទ្ធភាពខ្ពស់ ពីព្រោះដោយសារទីមួយធនធានធម្មជាតិទាំងនោះគឺវាមិនងាយនឹងការឡើងវិញទេព្រោះទម្រាំទៅវាការឡើងវិញគឺវាប្រើរយៈពេលយូរមែនទែនវាមិនមែនដូចជាកដាហាណាម៉ៃដែលយើងផលិតធ្លៀមប្រើអស់ហើយតែបានទៀតទេព្រោះអីធនធានរ៉ែហ្នឹងគឺទម្រាំទៅវាបានដោះឡើងវិញគឺប្រើរយៈពេលយូរប្រតិជនជិនសុចិនដែលបាននិមន្តចូលរួមក្នុងសិក្ខាសាលាដែរមានធារណីកាថា ក្រុមយុវជនជួបការលំបាកយ៉ាងខ្លាំងក្នុងការតាមដាននិងខ្លំមើលដើម្បីជួយការពារធនធានទាំងអស់នេះឲ្យបានគង់វង្សព្រោះកន្លងទៅនៅពេលធ្វើសកម្មភាពម្ដងម្ដងអាជ្ញាធរនិងសមត្ថកិច្ចមូលដ្ឋានតែងរារាំងមិនឲ្យក្រុមយុវជនចូលទៅពិនិត្យមើលតំបន់ដែលសង្ស័យថាមានធ្វើអាជីវកម្មដោយខុសច្បាប់នោះឡើយ ជាការព្រួយបារម្ភសំខាន់ជាងគេទីមួយជាពលរដ្ឋអត់សូវមានការចូលរួមហើយទីពីរការផ្សព្វផ្សាយទាក់ទងទៅនឹងប្រព័ន្ធរ៉ែក៏អត់សូវទូលំទូលាយដែរដូចជាជាកង្វល់ផ្សេងៗអាត្មាចង់ឲ្យការ
lược vô chi vi sai ưu xa cam vi sai rồi nạ cam tự đặt nông sạc con vi sai lại ở riêng thì chỉ nạ sạc con vi sai lại chứng viên ai cả tay mũi lại thằng lăng chân tới ban tụ lùm tụ lì ai ở lớn nó chứng viên tại sạc con vi sai lại tịch nô mũi tề để riêng thằng lăng hạch xây chết có đại hai ca cho tôi về nơi mới chạy sạch anh có tuần miền này ព្រះរាជគុណស្នើឲ្យក្រសួងពាក់ព័ន្ធត្រូវអនុវត្តច្បាប់គ្រប់គ្រងធនធានទាំងអស់នេះឲ្យបានតឹងរ៉ឹងដើម្បីការពារកុំឲ្យជនខិលខូចធ្វើអាជីវកម្មខុសច្បាប់ដែលធ្វើហិនហោចធនធានធម្មជាតិរបស់កម្ពុជាឆ្លើយតបនឹងបញ្ហានេះអគ្គនាយករងនៃអគ្គនាយកដ្ឋានធនធានរ៉ែនៃក្រសួងរ៉ែនិងធម្មពលលោកអឹងឌីបូឡាមានប្រសាសន៍ថាក្រសួងរ៉ែបានគិតគូរពីផលប៉ះពាល់យ៉ាងច្បាស់លាស់ នឹងមានដំណាភាពមុននឹងអនុញ្ញាតច្បាប់ឲ្យក្រុមហ៊ុនណាមួយធ្វើអាជីវកម្មរុករករ៉ែលោកបន្ថែមថាប្រសិនបើផលប៉ះពាល់ធំធេងជាងចំនួនដែលបានពីការធ្វើអាជីវកម្មរ៉ែគឺខាងក្រសួងនិងមិនអនុញ្ញាតច្បាប់ឡើយអញ្ចឹងក្រុមហ៊ុនតែមានអាជ្ញាបានរ៉ែរបស់ផ្នែកនេះរបស់ហ្នឹងមានក្រុមហ៊ុនស្រុកមានក្រុមហ៊ុនក្រៅស្រុកមានទាំងពីរមានទាំងក្រុមហ៊ុនតែពីរចូលគ្នាជាពីរហុកក្រុមហ៊ុនដែរអញ្ចឹងអត់
ตัวจียังนี้ได้ในยุคปฏิบัติองค์การสมควรแก่ในเพียบสังคมกัมพูชีลูกซอนเจมีนประสาทหา យុវជនមានសារៈសំខាន់ណាស់ក្នុងការជួយអភិវឌ្ឍវិស័យរ៉ែនៅកម្ពុជាលោកសង្កត់ធ្ងន់ថាដើម្បីតាមដានការអភិវឌ្ឍធនធានរ៉ែក្នុងឧស្ម័ននៃក្រសួងរ៉ែនិងធម្មពលមានប្រសិទ្ធភាពយុវជនត្រូវដឹងឈ្មោះក្រុមហ៊ុនដែលទទួលបានអាជ្ញាប័ណ្ណនិងការធ្វើសកម្មភាពរបស់គេថាតើមាននៅក្នុងកិច្ចសន្យាឬអត់ហើយចំនួនជាតិដែលបានពីការធ្វើអាជីវកម្មមួយនេះយ៉ាងដូចម្តេចហើយយកប្រាក់ចំណូលទាំងនោះទៅអភិវឌ្ឍក្នុងសហគម
ទៅលើការវិវត្តហើយបើសិនជាមានផលប៉ះពាល់អីជាមួយនឹងដំណាក់កាលនៃការជីករ៉ែយើងដើមនេះក៏យុវជនអាចរាយការណ៍ទៅក្រសួងជាពិសេសក្រសួងរដ្ឋធម្មនុញ្ញដើម្បីឲ្យមានវិធានការមិនឲ្យការគ្រប់គ្រងរ៉ែនេះមានប្រសិទ្ធភាពជាប្រយោជន៍ដល់ការពារសិទ្ធិពលរដ្ឋហើយនិងសុខុមាលភាពសហគមន៍ហើយនិងប្រយោជន៍រួមគឺថវិកាជាតិ នៅក្នុងវេទិកានេះវាគ្មិនដែលបានចូលរួមបានធ្វើបទបង្ហាញដោយដាក់បញ្ចាំងស្លាយពីការរករករ៉ែរចនាសម្ព័ន្ធនិងការតាមដានធនធានទាំងអស់នេះប្រមាណ1ម៉ោងកន្លះដើម្បីឲ្យយុវជនបានយល់ដឹងកាន់តែច្បាស់និងងាយស្រួលដល់ការតាមដានឲ្យមានប្រសិទ្ធភាពខ្ពស់នៅក្នុងពិធីនោះក្រុមយុវជនក៏មានឱកាសលើកជាសំណួរដាក់ឲ្យវាគ្មិនបកស្រាយភ្លាមៗ របាយការណ៍បូកសរុបរបស់ក្រសួងរ៉ែនិងធម្មពលឆ្នាំ2016ថាក្រសួងមួយនេះបានប្រមូលប្រាក់ចំណូលពីវិស័យនេះចំនួន 81 បិលៀន រៀល ឬស្មើនឹង 20 លាន ដុល្លារសហរដ្ឋអាមេរិកនិងផ្ដល់អាជ្ញាប័ណ្ណរ៉ែបើកការដ្ឋានវាយថ្មចំនួន 400 អាជ្ញាប័ណ្ណគ្រប់គ្រងរ៉ែចំនួន 61 អាជ្ញាប័ណ្ណឧស្សាហកម្មអាជីវកម្មធនធានរ៉ែចំនួន 23 និងអាជ្ញាប័ណ្ណសិប្បកម្មចំនួន 200 អាជ្ញាប័ណ្ណ ខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបង
ហើយជួបសម្លាប់ចង់ឲ្យសមត្ថកិច្ចរដ្ឋាភិបាលធ្វើការស៊ើបអង្កេតឡើងវិញទៅលើករណីដែលចោទប្រកាន់ថាអឺតអាងឬជួបសម្លាប់ជាឃាតករបាញ់សម្លាប់លោកបណ្ឌិតកែមលីដែលជាអ្នកវិភាគនយោបាយនិងសង្គមពិតប្រាកដឬក៏យ៉ាងណាការស្នើសុំនេះធ្វើឡើងក្រោយពីតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី21ខែមីនាបានចេញសាលក្រមផ្តន្ទាទោសឈ្មោះអឺតអាងហើយជួបសម្លាប់ដាក់ពន្ធនាគារអស់មួយជីវិតក្រោយបទចោទថា បានបាញ់សម្លាប់បណ្ឌិតកែមលីបាទសូមស្ដាប់សេចក្តីរាយការណ៍ពីស្ដាររបស់លោកហងសៅយុទ្ធជុំវិញរឿងនេះក្រុមគ្រួសាររបស់ឈ្មោះអឺតអាងហៅជួបសម្លាប់ដែលនៅឯទីកំណើតជាតំបន់ដាច់ស្រយាលនៃភូមិទន្លេសខុំនគរភីស្រុកអង្គរជុំខេត្តសៀមរាបហាក់នៅមិនទាន់អស់ចិត្តនៅឡើយទេចំពោះសេចក្តីសម្រេចរបស់តុលាការក្រុងភ្នំពេញដែលបានផ្តន្ទាទោសឈ្មោះអឺតអាងឲ្យជាប់ពន្ធនាគារអស់មួយជីវិតជុំវិញសំណុំរឿងបាញ់សម្ល
ត្រូវជាម្ដាយរបស់ឈ្មោះអឹតអាងហៅជូបសម្លាប់គឺអ្នកស្រីឯកតាប់អ្នកស្រីអង្គុយក្រោមផ្ទះក្នុងភូមិទន្លេសមានប្រសាសន៍កាលពីថ្ងៃទី23ខែមីនាថាអ្នកស្រីហាក់ដូចជាមិនទាន់ជឿថាកូនប្រុសរបស់គាត់គឺជាជនដៃដល់ក្នុងការបាញ់សម្លាប់លោកបណ្ឌិតកែមលៃនៅឡើយទេពីព្រោះតែកូនរបស់គាត់នៅក្នុងភូមិកំណើតធ្វើត្បិតតែធ្លាប់ធ្វើទាហានក៏ប៉ុន្តែមិនធ្លាប់ធ្វើបាបអ្នកភូមិណាម្នាក់ឡើយ អ្នកស្រីឯកតាប់បញ្ជាក់ទៀតថាចាប់តាំងតែពីកូនប្រុសរបស់គាត់ត្រូវសមត្ថកិច្ចចាប់ខ្លួននៅឯទីក្រុងភ្នំពេញរយៈពេល8ខែមកនេះគឺគាត់មិនដែលបានទៅជួបមុខឬក៏បានសាកសួរកូនជុំវិញរឿងបាញ់សម្លាប់មនុស្សនោះទេស្រ្តីដដែលប្រាប់ថាគាត់បានដឹងដំណឹងថាកូនប្រុសរបស់គាត់ត្រូវតុលាការក្រុងភ្នំពេញផ្តន្ទាទោសឲ្យជាប់គុកមួយជីវិតពីរឿងបាញ់សម្លាប់បណ្ឌិតកែមលៃនោះដោយសារតែអ្នកភូមិបានបង្ហាញសង្គម Facebook យកទៅបង្ហាញគាត់ប៉ុណ្ណោះអ្នកស្រីឯកតាប់បង្ហាញអារម្មណ៍ថាបន្ទាប់ពីបានដឹងថាកូនរបស់គាត់ត្រូវតុលាការកាត់ទោសឲ្យជាប់គុកអស់មួយជីវិតមកគឺក្នុងនាមជាម្ដាយមិនដែលសម្រានលក់ទេពេលណាក៏នឹកឃើញកូន ហើយគាត់ចង់ទូលសុំព្រះមហាក្សត្រឲ្យជួយបន្ធូរបន្ថយទោសខ្លះៗខ្ញុំចង់សុំទៅព្រះមហាក្សត្រជឿបន្ធូរបន្ថយណាលោកគ្រូព្រះមហាក្សត្រនឹងជាសម្ដេចឪនៅឲ្យជួយដោះស្រាយកូនខ្ញុំសម្រាប់ទោសឲ្យមកជួបខ្ញុំផងព្រោះខ្ញុំនឹកកូនហើយខ្ញុំក៏ក្រមានអុយទេលោកគ្រូសពថ្ងៃក៏ក៏មានស៊ីប្រាក់មានចាយកណុកតែឯងទេវិជិត្រលេតតែឯងក៏បានថាឲ្យលោកគ្រូប្រាប់ព្រះមហាក្សត្រនឹងជាខ្ញុំម្ចាស់ផ
ក្នុងចំណោមបងប្អូនអ្នកស្រីឯកតាបៃដឹងថាជាច្រើនឆ្នាំមកហើយចាប់តាំងពីកូនប្រុសរបស់គាត់ម្នាក់នោះបួសជាព្រះសង្ឃគឺអ្នកភូមិទន្លេសបានរាប់អាននឹងស្រឡាញ់គ្រួសាររបស់គាត់ប៉ុន្តែថ្មីៗនេះបន្ទាប់ពីតុលាការកាត់ទោសកូនប្រុសរបស់គាត់ឲ្យជាប់គុកអស់មួយជីវិតមកគឺអ្នកភូមិហាក់មិនសូវចេញចូលផ្ទះរបស់គាត់ដោយពីពេលមុនទេទំនងជាពួកគេរើសអើងគ្រួសាររបស់គាត់និងភ័យខ្លាច អ្នកភូមិទន្លេសមម្នាក់អ្នកស្រីអាត់ហ៊ានមានប្រសាសន៍ថាគាត់ស្គាល់ឈ្មោះអឺតអាងតាំងតែពីនៅជាកុមារម្លេះអឺតអាងនេះតាំងពីក្មេងមិនសូវរស់នៅជាមួយម្ដាយទេដោយសារតែឪពុកនិងម្ដាយបានលែងលះគ្នា អូនណាត់ហើយបើតោជួយវាមិនបានប៉ុណ្ណាអេងកាលពីអំឡុងខែកក្កដាឆ្នាំ 2016 បន្ទាប់ពីសមាជិកក្រុងភ្នំពេញបានចាប់ខ្លួនបរិសុទ្ធឈ្មោះអឺតអាងហៅជួបសម្លាប់ពីបត់សង្ស័យថាជាជនដៃដល់ក្នុងការបាញ់សម្លាប់លោកបណ្ឌិតកែមលីជាអ្នកវិភាននយោបាយនិងសង្គមនៅក្នុងហាងស្តាម៉ាតមួយកន្លែងជិតស្តុកបូកគោមក
ព្រះសង្ឃដែលជាចៅអធិការវត្តប្រាសាទភ្នំព្រះនាមស៊ឹមស៊ួនធ្លាប់ឲ្យដឹងថាឈ្មោះអឺតអាងបានចូលទៅសាងភ្នួក្នុងវត្តរបស់ព្រះអង្គកាលពីឆ្នាំ 2012 ស្នាក់នៅបានមួយឆ្នាំព្រះអង្គក៏បានដេញចេញពីវត្តដោយសារតែនិមន្តចេញពីវត្តរហូតរហូតមិនដឹងទៅណាមកណាច្បាស់លាស់ ភិក្ខុដដែលឲ្យដឹងថាឈ្មោះអឺតអាងគឺមានចរិតសាហាវអប់រំមិនស្ដាប់ហើយចេះប្រើតែភាសាបាញ់បោះទោះជាយ៉ាងណាអាស៊ីសេរីខំធ្វើដំណើរទៅវត្តប្រាសាទភ្នំម្ដងទៀតដើម្បីសុំសួរយោបល់ព្រះចៅអធិការវត្តតើយល់យ៉ាងណាបន្ទាប់ពីតុលាការក្រុងភ្នំពេញកាត់ទោសឈ្មោះអឺតអាងដាក់គុកមួយជីវិតដូចនេះប៉ុន្តែគួរឲ្យស្ដាយអាស៊ីសេរីមិនបានជួបជាមួយចៅអធិការវត្តប្រាសាទភ្នំទេដោយសារតែព្រះអង្គនិមន្តទៅសិក្សានៅទីរួម
ពីព្រះគ្រូឧបជាបំពុះអឺតអាងហៅជួបសម្លាប់នោះគឺព្រះអង្គសុំមិនធ្វើបទសម្ភារព្រមទាំងមិនអនុញ្ញាតឲ្យថតរូបទៀតផងដោយព្រះអង្គគ្រាន់តែមានព្រះធេរដីកាយ៉ាងខ្លីថាអ្នកណាសាងអំពើបាបគឺទទួលយកបាបនោះចុះ កាលពីថ្ងៃទី23ខែមីនាតុលាការក្រុងភ្នំពេញបានចេញសាលក្រមផ្ដន់ទោសឈ្មោះអឺតអាងហៅជួបសម្លាប់ដាក់ពន្ធនាគារអស់មួយជីវិតដោយគេជឿថាជននោះគឺជាអ្នកដៃដល់ក្នុងការបាញ់សម្លាប់លោកបណ្ឌិតកែមលីជាអ្នកវិភាគនយោបាយនិងសង្គមភរិយារបស់អឺតអាងហៅជួបសម្លាប់អ្នកស្រីហឹមហូតដែលរស់នៅក្នុងភូមិនគរភីពីឃុំនគរភីហាក់បង្ហាញភាពជិតណាយចំពោះរឿងរ៉ាវដែលពាក់ព័ន្ធនឹងប្តីរបស់គាត់នេះ អ្នកស្រីមានប្រសាសន៍ថារូបគាត់នឹងប្តីទើបតែរៀបការបានរយៈពេល2ខែប៉ុណ្ណោះហាក់ដូចជាមិនទាន់មានអនុស្សាវរីយ៍អ្វីគួរឲ្យអាឡោះអាល័យដែលត្រូវយកចិត្តទុកដាក់គិតពីរឿងប្តីនោះទេអ្នកស្រីហឹមហតឲ្យដឹងថាចាប់តាំងពីប្តីរបស់គាត់ត្រូវសមត្ថកិច្ចនៅទីក្រុងភ្នំពេញចាប់ខ្លួនពីបទសង្ស័យថាបានបាញ់សម្លាប់បណ្ឌិតកែមលីមកគឺរូបគាត់មិនដែលធ្វើដំណើរទៅជួបមុខឡើយ ពីព្រោះតែគាត់គ្មានប្រាក់ព្រមទាំងសុខភាពមិនល្អហើយណាមួយរវល់តែរកស៊ីចិញ្ចឹមកូនស្រីម្នាក់ដែលកំពុងរៀនទៀតផងបច្ចុប្បន្ននេះអ្នកស្រីហឹមហូតប្រកបរបរដើរលក់សាច់ជ្រូកនៅពេលព្រឹកនិងពេលរសៀលគឺធ្វើបុកល្ហុងលក់នៅមុខផ្ទះដើម្បីរកប្រាក់កម្រៃចិញ្ចឹមជីវិតអ្នកស្រីហឹមហូតមិនភ្ញាក់ផ្អើលចំពោះរឿងតុលាការក្រុងភ្នំពេញដែលកាត់ទោសឲ្យប្តីរបស់គាត់ ជាប់ពន្ធនាគារអស់មួយជីវិតនោះឡើយខ្ញុំសម្រេចនិរិទ្ធការបើថាកាត់អ្នកកំហុសសម្រេចនិរិទ្ធការអ្នកដោះលែងថាម៉េចក៏សម្រេចបងអេងយល់ឃើញខ្ញុំរឿងច្បាប់ខ្ញុំអត់ដឹងទេព្រោះខ្ញុំមិនបានរៀនតែស្មែងស្គាល់ច្បាប់ថាខុសត្រូវខ្ញុំអត់ដឹងចឹងទៅម៉េចបងជីវិតខ្ញុំវាប៉ុណ្ណោះអេនោះឆ្ងាយមានពេលតែជីវិតខ្ញុំធ្វើតែលំបាកហើយតាមវាស្នាខ្ញុំពោះពេលហើយសម្រេចតែតើក៏មានលទ្ធផលអុយខ្ញុំត
ដោយសារតែមានរឿងរ៉ាវផ្ទាល់ខ្លួនម្នាក់នេះកំព្រាឪពុកម្ដាយតាំងតែពីតូចមកលុះដល់ធំពេញវ័យគឺឪពុកចិញ្ចឹមបានរៀបចំឲ្យមានគូស្រករបានកូនស្រីមួយប្តីនោះក៏ស្លាប់ចោលរស់នៅក្នុងភាពមេម៉ាយ10ឆ្នាំក៏បានរៀបការជាមួយនឹងឈ្មោះអឺតអាងហៅជួបសម្លាប់ ដោយទើបតែរស់នៅជាមួយគ្នាបានពីខែប៉ុណ្ណោះឈ្មោះអឺតអាងមិនដែលជួយរកស៊ីទេគឺដើរតែលេងរហូតដល់ទៅជាប់គុករឿងបាញ់សម្លាប់លោកបណ្ឌិតកែមលៃទៀតអ្នកភូមិចាត់ទុកខ្សែជីវិតរបស់ប្រពន្ធអឺតអាងថាគឺជាស្រីដ៏អាភ័ព្វដោយសារតែបានប្តីមកមិនដែលមានភាពកក់ក្តៅណាមួយទេគឺមានតែនាំភាពអាម៉ាស់មកឲ្យប្រពន្ធទៅវិញ ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប បាទនៅខេត្តស្ទឹងត្រែងឥឡូវវិញប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលចាត់ទុកការផ្ដួចផ្ដើមប្រារព្ធពិធីបុណ្យទន្លេនៅខេត្តស្ទឹងត្រែងដែលបានបញ្ចប់ការពីថ្ងៃទី26មីនាម្សិលមិញនោះមានចំណុចវិជ្ជមានជាច្រើនទោះយ៉ាងណាក្តី
ពួកគាត់ជំរុញឲ្យប្រមុខរដ្ឋាភិបាលនិងប្រទេសនៅតាមដងទន្លេមេគង្គពិចារណាអំពីផលប៉ះពាល់ឲ្យបានគ្រប់ជ្រុងជ្រោយនិងធ្វើការសិក្សាដោយឯករាជ្យមុនសម្រេចអភិវឌ្ឍអ្វីមួយនៅតាមដងទន្លេនេះ បាទសូមស្ដាប់សេចក្តីរាយការណ៍ពីស្ដារបស់លោកម៉ែនសុធីជុំវិញបញ្ហានេះថ្ងៃទី26មីនាគឺជាថ្ងៃចុងក្រោយនៃការប្រារព្ធពិធីបុណ្យទន្លេនៅខេត្តស្ទឹងត្រែងដែលមានមនុស្សចូលរួមរាប់ម៉ឺននាក់ក្នុងនោះក៏មានពលរដ្ឋឡាវថៃនិងវៀតណាមដែរមន្ត្រីសង្គមស៊ីវិលយល់ថាការប្រារព្ធពិធីបុណ្យទន្លេគឺជាការដាស់តឿនពលរដ្ឋអាជ្ញាធរមូលដ្ឋាននិងស្ថាប័នជំនាញឲ្យយកចិត្តទុកដាក់គ្រប់គ្រងនិងប្រើប្រាស់ធ
ចង់ឲ្យពលរដ្ឋគ្រប់មជ្ឈដ្ឋានយកចិត្តទុកដាក់ប្រើប្រាស់ទឹកទន្លេឲ្យបានត្រឹមត្រូវដោយមិនត្រូវបោះចោលសំរាមឬកាកសំណល់ក្នុងទន្លេកញ្ញារំពឹងថាពិធីបុណ្យទន្លេគឺជាសារបញ្ញាស្មារតីពលរដ្ឋសហគមន៍និងអាជ្ញាធរគ្រប់មជ្ឈដ្ឋានឲ្យរួមគ្នាអភិរក្សធនធានធម្មជាតិមិនត្រូវប្រើឧបករណ៍នេសាទខុសច្បាប់សូមអំពាវនាវដល់អ្នកនេសាទទាំងអស់កុំឆក់ឬក៏បោះត្រីឬក៏ធ្វើមធ្យោបាយផ្សេងៗក
ខេត្តស្ទឹងត្រែងជាតំបន់សម្បូរទន្លេនិងកំពង់ប្រឈមហានិភ័យខ្ពស់ដោយសារការអភិវឌ្ឍទំនប់វារីអគ្គិសនីបង្កគ្រោះថ្នាក់ដល់ធនធានធម្មជាតិនិងបរិស្ថានហេតុនេះលោកចង់ឲ្យប្រមុខរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធពិចារណាឲ្យបានត្រឹមត្រូវមុននឹងសម្រេចអភិវឌ្ឍតាមដងទន្លេលោកថាបច្ចុប្បន្នការយល់ដឹងរបស់ពលរដ្ឋនៅតាមដងទន្លេនៅមានកម្រិតទាក់ទងការប្រើប្រាស់ទឹកទន្លេជាពិសេសគឺការនេសាទជាដើមតា
ការប្រើប្រាស់ទឹកទន្លេឲ្យបានត្រឹមត្រូវមុននឹងអភិវឌ្ឍផែនការវិនិយោគរដ្ឋាភិបាលយ៉ាងច្រើនដល់ប្រជាជនមិនថាប្រជាកម្ពុជាទេប្រជាជននៅវៀតណាមហើយនៅជាជនឡាវក៏ទទួលផលពីទន្លេនឹងជាច្រើនផងដែរហើយចំពោះខ្ញុំតាមយុវវ័យខ្ញុំរដ្ឋាភិបាលគូតែពង្រឹងនៅកន្លែងហ្នឹងជាមួយរដ្ឋាភិបាលរបស់ពីផ្សេងទៀតក៏មកមានការទន្ទ្រានរដ្ឋរំលោភលើផលប្រយោជន៍របស់ប្រជាជនរបស់យើងរៀបចំនឹងដើម្បីការពារធនធានរ
ហើយជំរុញឲ្យមានការតភ្ជាប់មហាអនុតំបន់ទន្លេមេគង្គនិងបង្កើនកិច្ចសហប្រតិបត្តិការជាមួយប្រទេសជាសមាជិក ទន្លេមេគង្គលើឆាកអន្តរជាតិបន្ថែមពីនេះក៏ផ្ដោតលើការបង្កើតផលិតផលថ្មីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិមកកំសាន្តនិងបានផ្សព្វផ្សាយពីវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីខ្មែរឲ្យមនុស្សជាតិស្គាល់ពីតម្លៃប្រវត្តិសាស្ត្រនៃព្រះរាជាណាចក្រកម្ពុជាគណៈប្រតិភូដំណាងរាជរដ្ឋាភិបាលលោកយឹមឆៃលីលើកឡើងថ្ងៃទី23មីនាថារាជរដ្ឋាភិបាលបានសម្រេចបង្កើតពិធីបុណ្យទន្លេជារៀងរាល់ឆ្នាំដើម
ទ្រទ្រគោលនយោបាយរបស់កម្ពុជាលើការអភិវឌ្ឍតំបន់ទន្លេប្រកបដោយនិរន្តរភាពនិងការទទួលខុសត្រូវជាពិសេសជំរុញការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានអភិរក្សធនធានធម្មជាតិឈើលើស្មារតីប្រាជ្ញាចិត្តរួមមួយរក្សាតុល្យភាពប្រជាពលរដ្ឋបរិស្ថាននិងវប្បធម៌រួមទាំងរួមចំណែកជំរុញការតបជប់រឹតចំណងមិត្តភាពសាមគ្គីភាពរវាងបណ្ដាប្រទេសក្នុងតំបន់អាស៊ានជាពិសេស ពង្រៀមភាពជាដៃគូក្នុងក្របខ័ណ្ឌមហានគរបាលមេគង្គនិងវិកង្គជប៉ុនជាដើមខេត្តស្ទឹងត្រែងមានទន្លេ4រួមមានទន្លេមេគង្គទន្លេសេគង្គទន្លេសេសាននិងទន្លេស្រែពកទន្លេទាំងនោះកំពុងប្រឈមការគម្រាមកំហែងធ្ងន់ធ្ងរក្រោមរូបភាពអភិវឌ្ឍទំនប់វារីអគ្គិសនីខណៈរាជរដ្ឋាភិបាលបានសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2សម្រាប់បានប្រមាណ90%ដែលចំណាយថវិកាជាង8000លានដុល្លារស្ថិតនៅស្រុកសេសានខេត្តស្ទឹងត្រែង ក្រៅពីនេះនឹងមានគម្រោងអភិវឌ្ឍទំនប់វារីអគ្គិសនីចំនួន3ទីតាំងទៀតស្ថិតនៅដងទន្លេសេកុងមន្ត្រីសង្គមស៊ីវិលយល់ឃើញថាការប្រារព្ធពិធីបុណ្យទន្លេគឺជាសញ្ញាដាស់តឿនដល់ក្រុមអ្នកវិនិយោគទាំងឡាយនិងប្រទេសរស់នៅតាមដងទន្លេមេគង្គធ្វើយ៉ាងណាជៀសវាងការទាញប្រយោជន៍ពីទន្លេដោយមិនបានពិចារណាត្រឹមត្រូវអតីតមន្ត្រីសម្របសម្រួលអង្គការបណ្ដាញការពារទន្លេ3លោកមីកមានផ្ដល់មតិថាប្រសិនបើពិធីបុណ្យទន្លេមានទិស
ប្រជាជនបានពិចារណាឲ្យគ្រប់ជ្រុងជ្រោយគឺគិតតែសាងសង់ទំនប់វារីអគ្គិសនីដោយមិនបានគិតគូរពីជំរើសនៃការអភិវឌ្ឍថាមពលអគ្គិសនីផ្សេងទៀតវាក៏ជាកំហុសរបស់រដ្ឋាភិបាលដែរ
លោកសង្កេតឃើញថាការអភិវឌ្ឍទំនប់វារីអគ្គិសនីត្រូវបិទទឹកទន្លេទាំងស្រុងបង្កឲ្យធនធានធម្មជាតិនិងប្រព័ន្ធជីវៈចម្រុះត្រូវបានបំផ្លាញដោយសារការផលិតថាមពលអគ្គិសនីបញ្ហានេះគឺជាប្រធានបទសំខាន់ដែលប្រមុខរដ្ឋាភិបាលពិចារណាឲ្យបានច្បាស់លាស់ទាក់ទងផែនការអភិវឌ្ឍប្រដូចផ្ដើមនៅការរៀបចំបន្ទលេមួយនេះគឺសម្បញ្ជាក់ថាយើងនាំគ្នារួមគ្នាឲ្យតម្លៃទៅលើជីវិតទន្លេទៅឲ្យទន្លេរបស់យើងទន្លេរបស់យ
ដែលមានទន្លេគឺមានអវ័យវ័យទាំងអស់នៅក្នុងនេះបាទអញ្ចឹងបើមានអវ័យវ័យទាំងអស់នៅក្នុងនេះសក្តានុពលនៃការអភិវឌ្ឍនិងការថែរក្សាឲ្យមាននិរន្តរភាពនៅក្នុងទន្លេក៏យើងត្រូវតែគិតគូរផងដែរបាទ កន្លងទៅរាជរដ្ឋាភិបាលបានសម្រេចឲ្យក្រុមហ៊ុនរយ៉ាល់ក្រុបរបស់លោកអុកញ៉ាគិតមីងចុះធ្វើការសិក្សាពីលទ្ធភាពនៃគម្រោងវិរៈអគ្គិសនីនិងផលប៉ះពាល់ពីគម្រោងទំនប់វិរៈអគ្គិសនីនៅដងទន្លេមេគង្គនិងទន្លេសេកុងនៃខេត្តក្រចេះនិងខេត្តស្ទឹងត្រែងតំបន់ដែលរដ្ឋាភិបាលចុះកិច្ចព្រមព្រៀងឲ្យក្រុមហ៊ុនរយ៉ាល់ក្រុបវិនិយោគមាន 3 ទីតាំងផ្សេងគ្នារួមមានទី 1 ស្ថិតនៅស្រុកសម្បូរខេត្ត
ាខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែងបាទលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីគោរពវិជ្ជាជីវៈខ្ជាប់ខ្ជួនប៉ះសិនបាលោកនាងសង្ស័យលើជនណាម្នាក់ដែលអះអាងថាជាអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីលោកនាងអាចសូមពិនិត្យមើលបានសម្គាល់ខ្លួនរបស់ពួកគាត់ដែលផ្ដល់ជូនដោយអាស៊ីសេរីឬទូរស័ព្ទមកកាន់លេខ012-811-911និងលេខ011-611-711ដើម្បីបញ្ជាក់បន្ថែមបាទសូមអរគុណជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់សហគមន៍មានដំណោះដេតលីនៅតំបន់បុរីកិឡាប្រកាសចំហថានឹងបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅឬហៅថា Black Monday រហូតដល់តែរដ្ឋាភិបាលដោះលែងសកម្មជនសិទ្ធិមនុស្សតាមសំណើរបស់ពួកគាត់ចំណែកក្រមប្រជាពលរដ្ឋរងគ្រោះដោយចំនួនដីធ្លីនៅតំបន់បឹងកក់វិញបានផ្អាកធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះជាបន្តអសន្នតំណាងគណៈបកនយោបាយនិងអង្គការសង្គមស៊ីវិលយល់ឃើញថាការយល់អំពីទឹកចិត្តយុវជននិងការដោះស្រាយបញ្ហាប្រឈមរបស់ពួកគេគឺជារឿងដែលមេដឹកនាំគណៈបកនយោបាយត្រូវធ្វើដើម្បីទាក់ទាញការគាំទ្រពីយុវជនការថ្លែងបែបនេះធ្វើឡើងនៅក្នុងវេទិកាយុវជនមួយកាលពីព្រឹកថ្ងៃទី26ខែមីនានៅរាជធានីភ្នំពេញក្រសួងការងារកម្ពុជានិងក្រសួងការងារវៀតណាមបានចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាលើកិច្ចសហប្រតិបត្តិការការងារកាលពីថ្ងៃទី22ខែមីនានៅទីក្រុងហាណូយប្រទេសវៀតណាមកិច្ចព្រមព្រៀងនោះផ្តោតលើការពង្រឹងសហប្រតិបត្តិការចែករំលែកបទពិសោធន៍និងសិក្សារួមគ្នាលើការបណ្ដុះបណ្ដាលការងារការប្រតិបត្តិការច្បាប់ការងារការដោះស្រាយទំនាស់ការងារជាដើមភាគីកម្ពុជានិងវៀតណាមក៏នឹងសហការគ្នាលើការគ្រប់គ្រងពលករចំណាកស្រុកការសម្របសម្រួលដោះស្រាយបញ្ហាតាមផ្លូវច្បាប់សម្រាប់អ្នកធ្វើការងារតាមតំបន់ព្រំដែនភាគីទាំងពីរនឹងសម្របសម្រួលដល់ពលករតាមព្រំដែននៅក្នុងការដាក់ពាក្យសុំឯកសារធ្វើការងារស្របច្បាប់ដោយអនុលោមតាមច្បាប់និងបទបញ្ញត្តិនានាព្រមទាំងបង្កនៅលក្ខណៈងាយស្រួលដល់ពលករដែលទទួលបានឯកសារធ្វើការងារស្របច្បាប់តាមបីអាចបន្តការស្នាក់នៅនិងធ្វើការងារដោយស្របច្បាប់
ដើម្បីរៀបចំសាងសង់អគារសិក្សាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈថ្មីនៅទីនោះ បាទលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសេកបណ្ឌិត ព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនឹងទ្រទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាអរុនសួស្តី លោកអ្នកនាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះ ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11750kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 11.850kHz ស្មើនឹងកម្ពស់25ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកម្មគេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.rfa.cambodia